ព័ត៌មានសេដ្ឋកិច្ចជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងការបំផុសឲ្យយុវជននឹងក្នុងការមានភាពក្លាហានដើម្បីឲ្យពួកគាត់នឹងអាចមានភាពក្លាហានក្នុងការបង្កើតនៅមុខជំនួញផ្ទាល់ខ្លួនរបស់ពួកគាត់ Startup ការកង្វះខាតនៃការតម្រង់ទិសការគ្រប់គ្រងនិងបណ្ដាញទំនាក់ទំនងគឺជាឧបសគ្គដ៏ធំមួយរបស់យុវជននៅវ័យក្មេងភាគច្រើននាពេលបច្ចុប្បន្នដែលមានបំណងចង់បង្កើតមុខជំនួញ ដែលស្តាតអាប់វីខេនគឺជាបណ្ដាញសកលនៃសហគ្រិនដែលបំផុសនៅការអប់រំនិងការផ្ដល់សិទ្ធិអំណាចដល់បុគ្គលម្នាក់ៗឬក៏ជាសហគមន៍ដើម្បីចែករំលែកនូវគំនិតនិងផ្ដល់នូវការបង្កើតថ្មីនៃការប្រកបជំនួញទៅដល់យុវជនវ័យក្មេងដែលមានគំនិតចង់បង្កើតនូវរបរជំនួញតែផ្ទាល់ខ្លួនដោយកាលពីសប្ដាហ៍មុននេះឃើញថា Startup Weekend នឹងបានប្រារព្ធធ្វើឡើងនៅឯខេត្តសៀមរាបដែលមានការគាំទ្រឧបត្ថម្ភធំពីក្រុមហ៊ុន Cellcard ដែលជាក្រុមហ៊ុនទ្រព្យសម្បត្តិចល័ត លំដាប់ថ្នាក់លេខ1នៅប្រទេសកម្ពុជាដែលមានការចូលរួមពីសំណាក់សហគ្រិនកម្ពុជានិងបរទេសជាច្រើនរូបផងដែរជុំវិញនឹងបញ្ហានេះដែរលោកសុកលៀបដែលជាអ្នកសម្របសម្រួលកម្មវិធី Startup Weekend សៀមរាបនៅក្នុងខេត្តសៀមរាបបានមានប្រសាសន៍ថាមានយុវជនវ័យក្មេងជាច្រើននៅក្នុងប្រទេសកម្ពុជាយើងដែលមានគំនិតចង់បង្កើតមុខជំនួញដោយខ្លួនឯងនោះតែពួកគេមួយចំនួនធំមិនដឹងថាត្រូវបង្កើតជំនួញរបស់គេដោយរបៀបណានោះទេ នឹងត្រូវធ្វើនៅទីណានោះឡើយដែលពួកគាត់គឺបញ្ហាប្រឈមនេះខ្វះនៅការប្រាស្រ័យទាក់ទងគ្នាដូច្នេះតាមរយៈកម្មវិធីនេះនឹងផ្តល់នូវគំនិតក្នុងការប្រកបជំនួញក៏ដូចជាការបង្កើតនៅបណ្ដាញនៃការស្គាល់គ្នានិងអាចឲ្យមានឱកាសក្នុងការចូលរួមប្រកបអាជីវកម្មនៅកម្ពុជាជាមួយអ្នកដែលមានមុខរបរស្រាប់ផងដែរ លោកបានគូបញ្ជាក់ទៀតផងដែរថាការប្រកបជំនួញដែលមិនសូវចំណាយទុនច្រើនហ្នឹងគឺការធ្វើជំនួញបែបបច្ចេកវិទ្យាបាទឥឡូវសូមស្ដាប់ប្រសាសន៍របស់លោកសុកលៀបបន្តិចសិនបាទ Startup Weekend ជាកម្មវិធីមួយដែលកើតឡើងនៅទូទាំងពិភពលោកមានជាង 100 ប្រទេសចឹងឈ្មោះ Startup Weekend នេះមិនមែនជាឈ្មោះដែលយើងបង្កើតផ្ទាល់ទេប៉ុន្តែជា កម្មវិធីមួយដែលទទួលបានការសហការពីក្រុមហ៊ុន Google ផ្ទាល់ដើម្បីជំរុញឲ្យមានការយុវជនវ័យក្មេងដែលមានចំណូលចិត្តចង់បើកជំនួញផ្ទាល់ខ្លួនហ្នឹងចឹងហើយបានយើង call ហៅយើងហៅវាជា Startup Weekend ការផ្ដោតរបស់យើងគឺយើងផ្ដោតទៅលើយុវជនច្រើនសម្រាប់ប្រទេសកម្ពុជាហ្នឹងចឹងដោយសារពួកគាត់មាន idea ប៉ុន្តែគាត់អត់ដឹងថាទៅបង្កើតជំនួញនៅណាចឹងហើយបាន Startup Weekend ជាកន្លែងមួយដែលគាត់អាចបង្កើតជំនួញបានបាទនៅក្នុងរយៈពេល 54 ម៉ោងជាមួយនេះដែរលោកសុកសុភ័ក្រមង្គលដែលជាម្ចាស់ក្រុមហ៊ុន Codigate បានបង្ហាញពីបទពិសោធន៍របស់លោកថាលោកហ៊ានចាប់ផ្ដើមបើកក្រុមហ៊ុនដោយសារតែលោកនោះបានធ្វើការប្រស័យតាក់ទងគ្នាជាមួយនឹងសហគ្រិនវ័យក្មេងការតស៊ូនឹងសេចក្តីក្លាហានរបស់លោកឥឡូវសូមស្ដាប់ប្រសាសន៍របស់លោកសុកសុភ័ក្រមង្គលបន្តិចសិនបាទគឺមនុស្សយើងតែងតែមានគោលដៅក្នុងជីវិតថាបើយើងមានយើងចង់សម្រេចអីបានមួយបើយើងចង់សម្រេចអ្វីដែលយើងបានដែលយើងចង់សម្រេចនោះបើយើងស្តាប់ដោយខ្លួនឯង Startup business ខ្លួនឯងយើងមានសមត្ថភាពយើងនឹងអាចមានលទ្ធភាពនឹងជោគជ័យបានលឿនត្រង់ឯងគេយើងជាអ្នកបង្កើតឱកាសយើងជាអ្នកចាប់ឱកាសដោយខ្លួនឯងអញ្ចឹងយើងនឹងអាចជោគជ័យក្នុងជីវិតការងាររបស់យើងផងជោគជ័យទៅនឹងជីវិតការងារផ្ទាល់ខ្លួនរបស់យើងផងហើយនឹងមួយទៀតគឺធ្វើឲ្យខ្លួនយើងនឹងអភិវឌ្ឍខ្លួនយើងបានលឿន បាទចំណែកឯលោកជីសុផាតដែលបានចូលរួមនៅក្នុងកម្មវិធី Startup Weekend គឺដើម្បីស្វែងរកដៃគូព្រោះថាគាត់ចង់ប្រកបមុខរបរដែលខ្លួនឯងនោះឥឡូវនេះសូមស្ដាប់ប្រសាសន៍របស់លោកសុផាតបន្តទៀតបាទ ខ្ញុំចង់ start up យូរហើយប៉ុន្តែពេលខ្លះយើងម្នាក់ឯងខ្ញុំកំពុងតែស្វែងរកធីមដែលយើងអាចធ្វើការជាមួយគ្នាបានហើយខ្ញុំជឿថាកម្មវិធីនេះខ្ញុំនឹងអាចរកធីមមួយដែលខ្ញុំនឹងអាច ស្តាតអាប់ខេត្តសៀមរាបបានមានប្រសាសន៍ថាការចូលរួមនៅក្នុងកម្មវិធីនេះផ្ដល់សារៈសំខាន់ណាស់ដែលវាគឺជាគំនិតមួយដ៏ល្អដែលនាំឲ្យមនុស្សមកពីស្ថាប័នអនានានិងមកពីបណ្ដាប្រទេសផ្សេងៗហ្នឹងមកជួបជុំគ្នាដើម្បីផ្លាស់ប្ដូរនៅគំនិតនៃរបររកស៊ីជំនួញរបស់ពួកគេនិងផ្លាស់ប្ដូរនៅគំនិតច្នៃប្រឌិតនៃការបង្កើតថ្មីរបស់គេនៃការប្រកបជំនួញ
ហើយគូបញ្ជាក់ផងដែរថានេះគឺជាលើកទី5នៃការបង្កើតកម្មវិធីនេះឡើងដែលការពីបួនលើកមុនត្រូវបានធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញប៉ុន្តែសម្រាប់កម្មវិធីលើកនេះគឺបានធ្វើនៅខែធានារៀបហើយគម្រោងក៏នឹងមានធ្វើបន្តទៀតនៅខែវិច្ឆិកាខាងមុខនេះទៀតផងដែរបាទអរគុណទូចាសជនជាទីគោរពយើងឃើញថាបញ្ហាប្រឈមរបស់យុវជនវ័យក្មេងកម្ពុជាយើងនិយាយកន្លងមកក្នុងការបង្កើតនៅអាជីវកម្មក៏ដូចជាមុខជំនួញផ្ទាល់ខ្លួននឹងគឺដ
còn tay quay được dương chập ở rom được nông cả lực lao của bao lục lục sọc liệp dương khơi thà quạt bàn lực lao thà chấm nuôi đặt cả chấm nai tuần ở tại những cứ bẹp qua từ nông vi sai ở chạy kia sọc ngay dương khơi thà sọc thà đập hiệp và thi cam kia dương điều phải chấp vào ní cứ biên làm đầu ca khang phần này vi sai chạy kia đôi chia kêu lên trên này chẳng tê bật sân chỉ giúp của chuyên biên ở chấm liền như sẽ bạc lo chưa thà quạt năng ai ở tu tu bàn ở chụp chơi được nông cả vừa chịu cam đi chịu chạy chia mặt hàng vào bọn con là lớp khi mà xong bản to từ co đồng biên sẽ được cách ngồi tiếp cứ tiện tơ từ nâng cả xuống sẽ được